សួស្តីអ្នកទាំងអស់គ្នាចឹងថ្ងៃនេះគឺខ្ញុំចង់ធ្វើការបង្ហាញឬក៏ចែករំលែកបន្តិចតទៅនឹង PayPal ហើយខ្ញុំឃើញបងប្អូនយើងប្រើប្រព័ន្ធធនាគារខ្មែរឬក៏ bank ខ្មែរហើយ set up ដាក់ប្រទេសខ្មែរគឺមានបញ្ហាបដាអីចឹងការងារអីក៏ដោយបើសិនជា platform គេមិនទាន់ចេញជាផ្លូវការទេ yes យើងអ្នកដែលមាន page តិចឬក៏ថ្មីអីកុំតន់អាសាកល្បងអីចាំមើលសិនអាហ្នឹងគ្រាន់តែជាការ recommend របស់ខ្ញុំទេហើយយើងអាចប្រើ bank ក្រៅប្រទេសដូចជា PayPal ឬក៏ Payoneer ដើម្បីយកទៅធ្វើការ set up អីចឹងទៅណាក្នុងវីដេអូមួយនេះគឺខ្ញុំចង់ធ្វើការបង្ហាញឬក៏ចែករំលែកបន្តិចទាក់ទងនឹង PayPal Full KYC PayPal នេះគឺខ្ញុំធ្វើជូនភ្ញៀវទេហើយឥឡូវនេះខ្ញុំយកមកបង្ហាញបងប្អូនយើងតែម្ដងហើយខ្ញុំនឹងបិទបាំងនៅទិន្នន័យសំខាន់របស់គាត់ yes ខ្ញុំសូមចូលមកកាន់ website របស់ PayPal គឺបងប្អូនឃើញ paypal.com ខ្ញុំសូម enter មក yes គឺវានឹងដំណើរការយកទៅអូខេហើយខ្ញុំនឹង log in account PayPal ឲ្យពុកម៉ែបងប្អូនមើលថាកំឡុងពេល log in តើវាត្រូវការទិន្នន័យអីខ្លះក្នុងការ log in អញ្ចឹងណាសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់ធ្វើការបង្កើត account PayPal បង្កើត account PayPal Full KYC ឬក៏មាន PayPal ហើយស្រាប់ចង់ធ្វើវាទៅជា Full KYC អាចតាក់ទងមកខ្ញុំបានគឺខ្ញុំទទួលបង្កើតហើយខ្ញុំក៏មានទទួលបង្កើត account Payoneer ទទួលធ្វើ receiving account Payoneer ហើយក៏ទទួលដោះស្រាយ Payoneer ដែលមានបញ្ហាដូចជាពុកម៉ែបងប្អូនបង្កើត account Payoneer ហើយអត់មាន receiving account អត់មានលេខគណនីអត់មានលេខកង់ឬក៏អត់ load balance អីគឺតាក់ទងមកគឺខ្ញុំទទួលធ្វើទៀតជាមួយនឹង Payoneer ហើយខ្ញុំក៏មានទទួលធ្វើ EAN គឺយើងដាក់ព័ត៌មានរបស់យើងសុទ្ធ copy ASN គឺ fake EAN គឺ real មានន័យថាព័ត៌មានពិតឈ្មោះរបស់យើងឯកសាររបស់យើងពិតប្រាកដមកអាហ្នឹង EAN ខាងខ្ញុំក៏មានទទួលបង្កើត account TikTok បង្កើត account TikTok អាមេរិកដែលជាពិសេសគឺបង្កើត account TikTok ដែលមានមុខងារលុយហើយក៏មានទទួល set up TikTok set up Facebook អីផ្សេងជាដើមហើយក៏មានទទួល transfer លុយចេញពីPayPal មកធនាគារខ្មែរយើងសម្រាប់បងប្អូនយើងដែលមានបញ្ហាក្នុងការ transfer លុយអត់ចេញអីតែលុយធំតិចមកតាក់ទងមកខ្ញុំបានខ្ញុំធ្វើខ្ញុំក៏មានលក់ VPS ដែលយើងចាប់ទីតាំងនៅក្រៅប្រទេសជាពិសេសគឺអាមេរិកយើងទិញម្ដងគឺយើងប្រើមួយឆ្នាំ VPS ហើយ VPS គឺ fixed location តែម្ដងសំបីតែខ្ញុំបច្ចុប្បន្នឬក៏រាល់ថ្ងៃគឺខ្ញុំប្រើតែ VPS នេះជាមួយនឹងការរកលុយជាមួយនឹង Facebook តោះឥឡូវយើង go back to our topic អញ្ចឹងខ្ញុំសូមចូលមកកាន់កន្លែង option loginអូខេករណីពុកម៉ែបងប្អូនចូលមកវាទាមទារ security challenge បែបនេះគឺមិនបាច់បារម្ភទេចឹងវាឲ្យយើងបញ្ជាក់ថាយើងមិនមែនជា robot ឃើញអត់វាដាក់ថា I'm not a robot ចឹងយើង tick ប្រអប់នឹងមកមិនខ្វល់ទេហើយយើងធ្វើការដោះស្រាយជាមួយនឹង captcha មួយចំនួនតែទៅនឹង captcha មួយនេះគឺឬក៏តើទៅនឹងបញ្ហា captcha បែបនេះឬក៏រូបផ្សេងអីពុកម៉ែបងប្អូនអត់ចេះភាសាអង់គ្លេសអីអាចថត screen ឬក៏ថតអេក្រង់យកទៅបកនៅក្នុង Google Translate ទៅថាគោលដៅហ្នឹងគេចង់ឲ្យយើងធ្វើអីគេឬក៏រើសរូបបែបណាតែសម្រាប់ខ្ញុំភាសាអង់គ្លេសអូខេខ្ញុំចេះអញ្ចឹងខ្ញុំមើលទៅយល់ខ្ញុំដឹងថាគោលដៅគេឲ្យខ្ញុំធ្វើអីគេអូខេអញ្ចឹងកន្លែងនេះវាដាក់ថា select all images with crosswalks អានេះកន្លែងសញ្ញាថ្មើរជើងវាឲ្យយើងរើសរូបសញ្ញាថ្មើរជើងនិយាយរួម captcha ចេញមកគឺផ្សេងគ្នារហូតអត់អាចប្រៀបធៀបជាមួយនឹងវីដេអូរបស់ខ្ញុំទេអញ្ចឹងព្យាយាមធ្វើតាមអ្វីដែលខ្ញុំប្រាប់មុននឹងទីទៅមានន័យថាថត screen យកទៅបកប្រែនៅក្នុង Google Translate ឬក៏រកអ្នកដែលគាត់ចេះភាសាអង់គ្លេសដើម្បីឲ្យជួយយើងថាអាហ្នឹងអីគេតែអ្នកដែលធ្វើសេវាកម្មពីខ្ញុំទៅគាត់អត់ចេះភាសាអង់គ្លេសអីកន្លែងអស់ហ្នឹងអីគាត់សួរខ្ញុំផ្ទាល់បានអញ្ចឹងណាអូខេអញ្ចឹងខ្ញុំសូម select សញ្ញាថ្មើរជើង yesជួនកាលវា load បែបហ្នឹងឧទាហរណ៍យើង select ទៅវា load បែបហ្នឹងអញ្ចឹងវានឹងចេញរូបថ្មីមកផ្សេងទៀតអញ្ចឹងទៅអានេះសញ្ញាថ្មីជើងដែរយើងមើលថាវាអស់នៅអញ្ចឹងវា load មកទៀតអញ្ចឹង select ទៀតយើង select ដល់តែវាលែង load បើសិនជាករណី captcha បែបហ្នឹងអាហ្នឹងខ្ញុំសូមចែកម្លែកចំណុចហ្នឹងយើងអូខេឥឡូវយើងសង្កេតមើលទាំងអស់គ្នាថារូប captcha គឺអស់ហើយអញ្ចឹងខ្ញុំសូមចុចយក verifyកន្លែង captcha មិញហ្នឹងបើសិនជាយើងរើសខុសគឺវាឲ្យទៅមុខទេវាឲ្យយើងរើសរហូតអញ្ចឹងណាអញ្ចឹងយើងព្យាយាមរើសទៅមិនបាច់ចុចខ្វែងយ៉ាល់ទេអូខេអញ្ចឹងកន្លែងនេះវាតម្រូវឲ្យយើងដាក់ទៅនៅ account PayPal អញ្ចឹងប្រអប់ទី1គឺ email address ប្រអប់ទី2គឺ password មានន័យថាកូដសម្ងាត់របស់ PayPal account អញ្ចឹងអ្នកដែលយកសេវាកម្មពីខ្ញុំទៅគឺមានទាំង password ទាំង email អូខេឥឡូវខ្ញុំសូមដាក់ទិន្នន័យហើយខ្ញុំអត់បង្ហាញទេហើយករណីដែលយើងបញ្ចូល password ទៅយើងមើលឃើញមែនទេអញ្ចឹងយើងចុចកន្លែងនេះ show បន្ទាប់មកយើងសរសេរមើលឃើញដែរយើងសរសេរក៏មើលឃើញដែរអញ្ចឹងតែកន្លែងនេះខ្ញុំសូមលុបចេញខ្ញុំនឹងដាក់ password PayPal account ហើយខ្ញុំអត់បង្ហាញអ្នកនរគ្នាទេបន្ទាប់ពីយើងដាក់ email address password បានត្រឹមត្រូវ 100% គឺអូខេយើងចូលមកកាន់ option login អូខេកន្លែងនេះគឺវាទាមទារ enter your code
code គឺ code 6ខ្ទង់វាដាក់ថា enter the 6-digit security code from your authenticator app កន្លែងនេះគឺខ្ញុំនឹងបង្ហាញតិចថាយើងទៅយកបែបណាឬក៏យើងចូលទៅយកកន្លែងណានិយាយរួមតើតើនឹងការយក code 6ខ្ទង់ហ្នឹងគឺខ្ញុំបង្ហាញឲ្យអស់ចេញយូរវីដេអូប៉ុន្តែគេលើអ្នកថ្មីក៏អត់បានមើលឥឡូវខ្ញុំបង្ហាញបន្តិចទៀតដើម្បីយក code ហ្នឹងបានអញ្ចឹងអ្នកដែលគាត់ធ្វើសេវាកម្មឬក៏ទទួលយកសេវាកម្មបង្កើត PayPal ពីខ្ញុំគឺមាន keys key ហ្នឹងគឺ16អក្សរឬក៏អីលេខអីនិយាយរួមគឺយើងនិយាយថា16ខ្ទង់ឬក៏យើងហៅថា16 characters អញ្ចឹងឥឡូវខ្ញុំឧទាហរណ៍ឲ្យមើលហើយខ្ញុំអត់យករបស់ SIM មកបង្ហាញទេសូមបើក tab ថ្មីបន្ទាប់មកខ្ញុំសូមចូលកន្លែង search ខ្ញុំសរសេរថា 2fa.live សរសេរចំអញ្ចឹងមក yes អញ្ចឹងយើងសរសេរចំអញ្ចឹងសរសេរចំដូចខ្ញុំបង្ហាញហ្នឹងទៅគឺ the best ហើយបន្ទាប់មកយកលើគេនេះយកហ្នឹងមកគឺមានប្រអប់ទី1ប្រអប់ទី1នេះគឺកន្លែងដែលយើងដាក់ key មានន័យថាដាក់ជាទូទៅគឺអក្សរធំទាំងអស់ខ្ញុំច្រឡំខ្ញុំសូមលុបចោលខ្ញុំបង្ហាញឧទាហរណ៍សាថ្មីអក្សរធំអស់បើ cap lock មកជួនកាលមានលេខអីចឹងទៅវាទៀង4អញ្ចឹងបានខ្ញុំនិយាយថា16 characters និយាយអញ្ចឹងទៅគឺក្តោបទាំងអស់តែម្ដងឧទាហរណ៍អញ្ចឹងគឺវាមកគ្រប់វាគឺ4អញ្ចឹង4នោះវាស្មើនឹង16 character អាហ្នឹង 2FA របស់ PayPal យើងអត់ប្រៀបធៀបមួយ 2FA របស់ Payoneer អីផ្សេងៗទេកុំប្រៀបធៀបអសោះព្រោះ platform ឬក៏ទិន្នន័យខុសក្រុមហ៊ុនខុសគ្នាបន្ទាប់ពីយើង copy paste ដាក់ត្រឹមត្រូវហើយយើងចុចយកនេះ submit អញ្ចឹង submit គឺយើងបានកូដគឺកូដ6ខ្ទង់ហ្នឹងហ្នឹងអញ្ចឹងយើង copy មកយើងនេះចុចយកកន្លែងនេះ copy code បើយើង copy នេះដោយទៅទាំងអស់នេះអញ្ចឹងយក option copy code យើងចុច copy មកគឺវា load ពណ៌បៃតងបន្ទាប់មកយើងចូលមកកន្លែង PayPal យើងវិញមកយើង paste វាចូលបុកមក sorry យើង paste វាអត់មកអញ្ចឹង paste មកឃើញអត់មកតែអាហ្នឹង 2FA ឧទាហរណ៍ទេអញ្ចឹងខ្ញុំអត់ដាក់ upper ទេឥឡូវខ្ញុំសុំលុបចោលខ្ញុំដាក់របស់ SIM ហើយខ្ញុំអត់បង្ហាញទេតែអាហ្នឹងឧទាហរណ៍បើសិនជាដាក់អត់បានយើងចុច submit ម្ដងទៀតមកគឺវានឹងដូរ code ទៀតដូរ code ទៀតតែនឹងដូចជាប្រហែលវិនាទីអញ្ចឹង5 second អីបានវាដូរយើងម្ដងអញ្ចឹងចុច submit ទៀតមកវាដូរអត់ yes គេវាដូរមិន second គឺវាដូរឲ្យយើងអញ្ចឹងណាតែហ្នឹងគឺដូររហូតអញ្ចឹងមិនបាច់បារម្ភទេអូខេឥឡូវខ្ញុំសូមធ្វើការលុបចោលហើយខ្ញុំនឹងដាក់របស់ SIM នេះខ្ញុំអត់បង្ហាញ sorry ខ្ញុំអត់បង្ហាញទេខ្ញុំអត់បង្ហាញទេជាមួយនឹង key ជាក់ស្ដែងអូខេអញ្ចឹងខ្ញុំសូម paste បញ្ចូលបន្ទាប់មកខ្ញុំសូមចុចយក option continue PayPal នេះគឺ PayPal full KYC personal account PayPal ប្រទេសហ្វីលីពីនអានេះគឺ PayPal ដែលខ្ញុំធ្វើជូនភ្ញៀវទេគឺរួចរាល់ហើយការងារនេះប៉ុន្តែខ្ញុំយកវាមកផលិតវីដេអូដើម្បីចែកម្លែកដល់បងប្អូនទាំងអស់គ្នាហើយមានបងប្អូនយើងមួយចំនួនក៏នៅតែមានចម្ងល់ជាមួយនឹង PayPal full KYC ឥឡូវខ្ញុំនិយាយពីអត្ថប្រយោជន៍នៃ PayPal full KYC ហើយនឹងគុណវិបត្តិរបស់ PayPal full KYC ចុះអញ្ចឹងសម្រាប់ PayPal full KYC ទី1គឺយើងបង្កើតឡើងដោយយើងចូលទៅ verify ឯកសារមួយចំនួនមិនមែនត្រឹមតែ verify តែញៀនបានទេគឺឯកសារផ្សេងៗយើងចូលទៅ verify ទី2នៅពេលដែលលុយធ្លាក់ចូលធំឬក៏ចំនួនច្រើនវាទាមទារឯកសារ verify ទេឬក៏បាញ់ចេញលុយធំឬក៏លុយច្រើនក្នុងរយៈពេល24ម៉ោងក៏វាអត់ limit ឬក៏អត់ទារឯកសារដែរអញ្ចឹងណាតែបើសម្រាប់ PayPal អត់ full KYC វិញជួនកាលលុយតូចធ្លាក់ចូលមកបឹបវាទារឯកសារឬក៏វា limit account តែម្ដងជាពិសេសគឺលុយធំធ្លាក់ចូលបឹបគឺ limit account តែម្ដងអាហ្នឹងសម្រាប់ PayPal មិនមែន full KYC ឬក៏ unverified account ឬក៏យើងហៅថាម្យ៉ាងទៀតថា basic PayPal អញ្ចឹងណាហើយសម្រាប់ PayPal full KYC តម្លៃគឺធ្វើខុសពី PayPal basic ធម្មតាតម្លៃខុសគ្នាបន្តិចហើយចំណាយពេលធ្វើយូរជាង PayPal basic ហើយអ្វីផ្សេងៗដែលខ្ញុំសរសេរឬក៏ចង់បង្ហាញទាក់ទងនឹង PayPal full KYC ហើយនិង PayPal basic ធម្មតាមិនគឺខ្ញុំបានសរសេរនៅក្នុង channel Telegram របស់ខ្ញុំមិនតិច channel ពុកអាចចូលទៅមើលជាក់ស្ដែងទៅអាហ្នឹងគ្រាន់តែខ្ញុំចង់និយាយប៉ុណ្ណឹងទាក់ទងនឹង PayPal full KYC ហើយយើងមើលដឹងមិនថា PayPal ហ្នឹង full KYC ឬក៏មិន full KYC ឥឡូវខ្ញុំបង្ហាញបានតិចទៀតអូខេអញ្ចឹងខ្ញុំសូមលុប link ខាងលើនេះចោលខ្ញុំនឹង paste link មួយចូលហើយខ្ញុំចុច enter ទៅប្រហែលបងប្អូននឹងដឹងថា PayPal ហ្នឹង full KYC ឬក៏អត់ខ្ញុំចុច enter សិនចូលមកគឺបងប្អូនឃើញវាដាក់ថា your information has been submitted thanks for providing the information that we request នេះគឺ PayPal ដែលខ្ញុំដាក់ឯកសារចូលទៅហើយវា approve ហើយតែសម្រាប់ PayPal ដែលអត់ full KYC គឺ PayPal ដែលយើងអត់ចូលទៅស្នើយក KYC ឬក៏យើងអត់ដាក់ឯកសារដើម្បីស្នើយក KYC គឺអាហ្នឹងហើយគេហៅថា PayPal មិន full KYC តែសម្រាប់ PayPal account នេះគឺខ្ញុំចូលទៅដាក់ឯកសារផ្ទាល់ដៃហើយខ្ញុំចូលទៅស្នើផ្ទាល់ចំណាយពេលចន្លោះពី10ម៉ោងទៅ24ម៉ោងដែរមកតើវាឲ្យយើងតែ PayPal ខ្លះខ្ញុំសង្កេតទៅគឺអាចយូរជាងហ្នឹងជាពិសេសអ្នកដែលធ្លាប់មានប្រវត្តិឬក៏មានឈ្មោះខូចច្រើននៅក្នុង PayPal អូខេខ្ញុំសូមចុច done ដើម្បីចូលទៅ account វិញ
ចឹងសម្រាប់បងប្អូនដែលមានតម្រូវការចង់ធ្វើការបង្កើត account PayPal បង្កើត account PayPal full KYC ឬក៏មាន PayPal ហើយស្រាប់ចង់ធ្វើវាទៅជា full KYC តាក់ទងមកខ្ញុំទទួលធ្វើបង្កើតហើយខ្ញុំក៏មានទទួលបង្កើត account Payoneer ទទួលធ្វើ receiving account Payoneer ទទួលដោះស្រាយ Payoneer ដែលមានបញ្ហា receiving account ឬក៏អត់មានលេខកុងឬក៏អត់មានលេខ receiving account ឬក៏ពុកម៉ែបងប្អូនបង្កើតខ្លួនឯងហើយអត់ load balance អត់ load អីផ្សេងៗតាក់ទងមកខ្ញុំទទួលដោះស្រាយហើយខ្ញុំក៏មានទទួលធ្វើ EIN មានទទួលបង្កើត account TikTok ដែលមានមុខងារលុយទទួលបង្កើត account TikTok អាមេរិកទទួល set up TikTok set up Facebook ហើយនឹងមានទទួល transfer លុយចេញពី PayPal សម្រាប់បងប្អូនយើងដែលមានបញ្ហាក្នុងការបាញ់លុយចេញពី PayPal អត់មកតាក់ទងមកខ្ញុំមានសេវាកម្មផ្នែកហ្នឹងហើយលុយធំតិចមកតាក់ទងមកអូខេខាងខ្ញុំក៏មានលក់ VPS ដែលប្រើប្រាស់លក្ខណៈជាមួយឆ្នាំឬក៏មួយឆ្នាំពេញហើយសូម្បីតែខ្ញុំផ្ទាល់ក៏ខ្ញុំប្រើ VPS ដែរគឺខ្ញុំប្រើតែ VPS សុទ្ធហើយមួយទៀតបងប្អូនយើងសួរថាយើងប្រើ bank online ណាដែលល្អដែលយកទៅ set up មួយ Facebook បានហើយអត់មានបញ្ហាខូចអត់មានបញ្ហាអីគឺខ្ញុំ recommend ឲ្យបងប្អូនប្រើ Payoneer គឺ the best គឺ Payoneer គឺបើកប្រទេសខ្មែរដាក់លេខទូរស័ព្ទខ្មែរព័ត៌មានខ្មែរទិន្នន័យប្រទេសខ្មែរសុទ្ធហើយបញ្ជាក់ Payoneer បង្កើតមួយដឹងមួយកុំបង្កើតឲ្យញ៉ៃ account មួយដឹងមួយបង្កើតឲ្យបានបង្កើតឲ្យត្រូវបើបង្កើតហើយទៅបង្កើតផ្សេងទៀតគឺវាបិទ account ចោលមកហើយតើវាបិទហើយឈ្មោះយើងហ្នឹងគឺអត់អាចយកទៅបង្កើត Payoneer មួយផ្សេងទៀតបានទេតែបិទគឺបិទ lifetime ហើយសូម្បីតែស្នើបើកឡើងវិញក៏និយាយរួមគឺខ្ញុំដោះស្រាយព្យាយាមដោះស្រាយមិត្តភក្តិខ្ញុំ2នាក់គឺដោះអត់បានទេជាមួយនឹង Payoneer ដែលយើងបង្កើតហើយយើងភ្លេច password ហើយបន្ទាប់មកយើងទៅបង្កើត account ថ្មីគឺយើងបង្កើតបានទេគឺវា close auto ហ្មងឬក៏វា block account ដែលយើងបង្កើតថ្មីនឹង auto តែម្ដងអញ្ចឹងនៅពេលដែលវា block ហើយគឺ block lifetime គឺដោះស្រាយចេញទេអញ្ចឹងបើជាជុលបង្កើតឲ្យហើយបង្កើតឲ្យបានអញ្ចឹងណាបើអត់ចេះបង្កើតតាក់ទងមកខ្ញុំមកគឺខ្ញុំមានសេវាកម្មបង្កើតហើយធ្វើឲ្យมันស្អាតតែម្ដងអូខេសូមអរគុណជួបខ្ញុំបាននៅវីដេអូក្រោយទៀត